កើតមកមកឃើញគេធ្វើរបៀបនេះគឺឃើញតាំងពីដូនពីតាពីលូតពីលូតចលែមកយូរហើយទុកប្រពៃណីនេះកុំចោលណាកូនចៅអើយកូនចៅគឺពិតប្រកបហើយ ឥឡូវនេះខ្ញុំបានមកដល់ផ្ទះយាយលួនថ្ងៃនេះខ្ញុំមកសាកពលមានគិតខ្លះខ្លះថ្ងៃប្រវត្តិខ្លះខ្លះអំពីពិធីបុណ្យសុំទឹកភ្លៀងនោះគេធ្វើពីពេលណាចាប់ដើមពីពេលណាមកឯងរៀបត្រួសត្រាសហើយដឹងបានប៉ុណ្ណាឆ្លើយបានប៉ុណ្ណោះ ថាម៉ែដេញបានបណ្ណាឆ្លើយបណ្ណោះហើយប៉ុនតាំងពីម៉ែហើយយាយកើតមកមកឃើញគេធ្វើរបៀបនេះគឺឃើញតាំងពីដូនពីតាពីលូតពីលូតចលែមកយូរហើយតាំងពីម៉ែនេះមិនចិនកើតលេះដល់ម៉ែកើតមកក៏ចាស់តែបន្តបន្តគ្នាមកដល់សប្តាហ៍ថ្ងៃនេះគេជឿជំនឿថាសុំបើរៀងគេសុំទឹកភ្លៀងឲ្យលោកតាជួយភ្លៀង ហើយគេបញ្ចូលក្នុងរូបមីមាត់នេះដើម្បីនឹងបួងសួង មានផ្លាថើបាយសៃគេគ្រប់គ្រាន់ហើយមានបាយសាឡាយកលក់យកអុយមកបួងសួងដើម្បីសូមភ្លៀងសូមឲ្យកុំឲ្យរាំងបើរាំងសូមភ្លៀងបើសិនណាតែភ្លៀងច្រើនក៏សូមឲ្យប្រថេប្រថយទៅឲ្យកូនចៅរស់រានមានជីវិតតែភ្លៀងច្រើនក៏មិនបានភ្លៀងតិចក៏អត់រស់ដែរ បាទចូលអាការចូលមាត់នោះអឺគេបួងសួងពួកមិនអុយសោតអីសោតអីខ្ញុំអត់សោតអីអត់មិន មុនដំងគឺយកលក់មកឲ្យឆាន់យកលក់មកឆាន់រួចទៅក៏លក់សូត្រសូត្រប្រក់ព្រំឲ្យទៅរួចទៅគេបញ្ចូលមួយមាត់នោះដើម្បីសូមទឹកសូមសក់សូមសានសូមឲ្យជាល្អសុខសប្បាយឲ្យកូនចៅក្នុងភូមិក្នុងស្រុកឲ្យបានជាល្អសុខសប្បាយកុំឲ្យមានរោគគេមកបៀតបៀនឡើយហើយម្យ៉ាងទៀតបើរាំងក៏សូមភ្លៀងដូចជាថ្ងៃនេះដូចជាទីនេះ ឥឡូវថ្ងៃនេះដូចជាមានភ្លៀងច្រើននៅនេះអត់មិន ដល់សុំទៅថាសុំឲ្យចូលនេះចូលថាម៉េចថាសុំឲ្យទឹកភ្លៀងនេះរាំងណាស់សូមឲ្យលោកតាជួយយកភ្លៀងមកផងឲ្យជួយភ្លៀងនេះឲ្យមែនឲ្យបានហើយប្រោះព្រំកូនចៅឲ្យបានរស់រានមានជីវិតតែមិនបានភ្លៀងនេះគឺដូនតាកូនចៅអត់រស់រានមានជីវិតដែរស្លាប់ស្រូវស្លាប់ អុយម្លោះហើយគេយករូបមកបញ្ចូលនេះដើម្បីបញ្ចូលអារក្សបញ្ចូលអ្នកតាបញ្ចូលលោកតាលោកយាយនៅក្នុងប្រទេសសម្រែនេះដើម្បីសុំទឹកភ្លៀងមកឲ្យភ្លៀងមកលោកតាពេលអត់នេះឡើងវាភ្លៀងមែនណាឯងព្រះអង្គអើយគឺខ្ញុំជឿហើយនេះភ្លៀងបិទប្រកប មកមកមកសោមាញ់ភ្លៀងភ្លៀងខ្លាំងមែនទែនភ្លៀងច្រើនហើយឃើញថាស្រែចកាយើងក៏មានពលឺមានថ្ងៃមកវិញដែលប្រហែលថ្ងៃមុនឃើញថារៀងហើយដីឡងសក្បោះហើយស្រោសឹងតែងឹបអស់ហើយវីដេអូយើងចំផ្ដាំទៅហើយបងប្អូនអ្នកជឿក៏ជឿអ្នកមិនជឿក៏អត់ទៅព្រោះអីភូមិស្រុកខ្លះក៏ជឿអ្នកខ្លះក៏អត់ជឿដែរណាបៃនៃយើងព្រោះអីដូនតាយើងបានបន្សល់ ហើយតែមានប្រាសាទហើយគឺភូមិណាគឺគេឆាន់យករូបទៅបញ្ចូលទៅមួយឆ្នាំម្ដងមួយឆ្នាំម្ដងរិលតែឆ្នាំឡើងអត់ដែលខានទេมันបានភ្លៀងរៀងក៏ដោយភ្លៀងក៏ដោយក៏ត្រូវតែឆាន់ឆាន់នៅក្នុងប្រទេសសម្រែនៅក្នុងប្រាសាទមួយមួយគឺឆាន់ទាំងអស់ណាឯងអត់មានខានទេបរមបដានយើងអត់ចោល ធ្វើយូរហើយបងប្អូនទាំងគ្នាយូរហើយធ្វើយូរហើយហើយវីដេអូនេះខ្ញុំឲ្យម៉ែហើយផ្ដាំទៅកូនកូនចំនួនក្រោយជួយថែរក្សាហើយហើយប្រពៃណីនេះឲ្យយូរម៉ែមានអារម្មណ៍ថាដូចថាប្រាប់កូនចៅចំនួនក្រោយថាឲ្យចៅជួយថែរក្សាយ៉ាងម៉េចដើម្បីឲ្យប្រពៃណីនេះគង់វង្សយូរអង្វែង បដាច់យ៉ាខ្ញុំសូមផ្ដាំទៅកូនចៅខាងមុខដែលកើតក្រោយយាយនេះសូមឲ្យកូនចៅកុំភ្លេចណាស់ណែហើយបរមបរានយើងគឺបញ្ចូលមួយមាត់បើសិនណាតារៀងបើសិនណាតាយ៉ាងម៉េចយ៉ាងម៉េចឈឺស្កាត់អើយក៏សូមឲ្យរូបអ្នកតារៈអ្នកតាលោកតាលោកយាយក្នុងប្រាសាទនេះឲ្យជួយថែរក្សាកូនចៅគឺកុំភ្លេចឲ្យសោះឲ្យទុកប្រពៃណីនេះកុំចោលណាកូនចៅអើយកូនចៅគឺពិតប្រកបហើយ តែចោលបរមបារានយើងក៏វាមិនសុខសាន្តដែរកូនចៅទាំងអស់គ្នាកុំចោលណាកូនម្នាយទុកទៅរៀបរៀបអានទៅពេលមួយឆ្នាំណានេះក៏យើងទៅក៏ឆាន់ទៅក៏អូបើចូលឆ្នាំផងគេចាក់ទឹកចាក់អុយសបាយណាស់កូនហើយលោកតាលោកយាយក៏គេរៀមមាត់ដែលចូលនៅរូបដែលចូលនោះគឺគេសបាយណាស់សបាយរៀមរែកច្រៀងតាណាកុំចោលណាកូន គឺថាជួយថែរក្សាទាំងអស់គ្នាប្រពៃណីមិនថាចាស់តាក្មេងនៅតែថែរក្សាអ្នកជឿនៅតែជឿអ្នកអត់នៅតែអត់ឯងយើងអត់បានតម្រូវឲ្យអត់បានតម្រូវឲ្យគេមកជឿទាំងអស់ទេយើងជឿយើងគិតផង ច្រើន យើងគិតផងយើងនិយាយថាអ្វីដែលត្រូវយើងធ្វើអ្វីដែលអត់យើងកុំធ្វើហើយវីដេអូនេះផ្ញើទៅទៅលោកពូម្នាក់ដែល comment ក្នុងវីដេអូផងហើយបញ្ជាក់ក្នុងវីដេអូនេះវិធីបុណ្យនេះគឺធ្វើយូរហើយក៏អរគុណម៉ែអរគុណច្រើន ចា វីដេអូមានតែប៉ុណ្ណេះ សូមជូនមគ្គផលកូនចៅទាំងអស់ជំនាន់មកក្រោយនេះឲ្យបានរក្សាទុកឲ្យបានគង់វង្សរហូតតទៅមុខទេណាកូនម្នាយណាកុំចោលណា កុំចោលវប្បធម៌